លយើងនឹងភីច្រើនវាជួយចិត្តចាំអារឿងខុសខុសតែរឿងពីជេរឿងហាវមិនសบายចិត្តអីចឹងចាំជាងអារឿងល្អរឿងធ្វើបុណ្យធ្វើកុសលហ្នឹងមកវាយើងទម្លាប់ផងនិយាយទៅឧទាហរណ៍រវាងធ្លាប់ជូនលុយម៉ែ500ដុល្លារហើយនឹងគេជេរយើងថ្មាសួរភីច្រើនចាំអាពាក្យគេជេរជាងរឿងចាំវាអត់មានអីខុសទាស់រឿងចាំទេប៉ុន្តែតកាណាយើងរំលឹករំលើកមកហើយវាធ្វើឲ្យយើងក្តៅសាហាវវាខូចចិត្តយើងបើយើងចាត់ទុកថាលើរឿងអកុសលហ្នឹងវាបានហួសទៅហើយបើថារស់ស៊ីវាខាតទៅហើយយើងយកវាជាមេរៀនបើថាធ្វើហ្នឹងវាខុសទៅហើយយើងគ្មានបំណងអីខុសទេប៉ុន្តែធ្វើម៉េចបើវាខុសអញ្ចឹងអាណាយចោះរៀនលើកលែងឲ្យខ្លួនឯងតាហើយប្រឹងទៅទៀតតាអូថតថានិយាយសម្ដីសម្ដៅជាមួយអ្នកនឹងវាជ្រុលទៅហើយវាមានកំហឹងក្នុងខ្លួនអញ្ចឹងខ្ញុំសូមអភ័យទោសវាជ្រុលពេលនឹងទប់អារម្មណ៍មិនបានអញ្ចឹងឧទាហរណ៍ហើយតែមុខទៀតកុំនៅស្ពាយអានឹងសំពីងសំពងតាមខ្លួនច្រើនពេកតែកាលណាយើងស្ពាយសំពីងសំពងវាធ្វើឲ្យឈឺចាប់ហ៎វាធ្វើឲ្យយើងមួម៉ៅវាធ្វើឲ្យយើងអត់សប្បាយចិត្តនឹកក្តៅនឹកក្តៅឃើញមកមុំមួម៉ៅយើងអនុញ្ញាតឲ្យអ្នកដតីនឹងមកដុតបំផ្លាញសេចក្តីសុខក្នុងចិត្តយើងរហូតចឹងតែក្នុងធម៌ឲ្យយើងចេះរំលឹករឿងដែលធ្វើឲ្យយើងរីករាយឧទាហរណ៍ថានឹកដល់គុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃគុណមេត្តាបិតានឹកដល់អំពើល្អដែលគួរបានធ្វើហើយសប្បាយចិត្តនឹងការធ្វើទានរក្សាសិលធ្វើសមាធិអប់រំចិត្តហើយនឹករឿងនឹងឲ្យបានច្រើនយើងបើគិតនិយាយពីក្នុងកុំព្យូទ័រឬក៏ hard disk វិញយើងប្រមូលព័ត៌មានល្អល្អដាក់ក្នុង hard disk ដាក់ក្នុងកុំព្យូទ័រយើងតែបើយើងប្រមូលព័ត៌មានមិនល្អមកច្រើនវិញវាឆាប់ពេញវាអត់មាន space ទទួលដាក់ព័ត៌មានល្អល្អផ្សេងទៀតអញ្ចឹងយើងនៅតែប្រឈមមុខបញ្ហាបើវាជួបបើវាមានរឿងដោះស្រាយទៅហើយក៏យើងចិត្តគិតថាវាជាផលបាបដែលយើងមានហើយឥឡូវដោះស្រាយទៅតស៊ូប្រឹងប្រែងទៅមុខទៀតកុំឲ្យអារឿងហ្នឹងវាអាក្រក់ហើយយើងនៅស្ពាយវាតាមខ្លួនយូរពេកវាកាន់តែធ្ងន់កាន់តែលំបាកទៅហើយវាតឹងទ្រូងពិបាកយើងណែយើងអត់ហ៊ានដោះលែងអត់ហ៊ានទុកចោលខ្លះសោះយើងស្ពាយតាមរហូតអាហ្នឹងយើងមានបញ្ហាគ្រោះថ្នាក់ផ្លូវចិត្តរបស់យើងនិយាយហ្នឹងមិនមែនបានន័យថាអោះមិនបាច់ខ្វល់ទេរឿងអតីតអាម៉េចទៅណ៎អត់ទេយកវាមកសិក្សាយកជាមេរៀនប៉ុន្តែកុំដាក់គុកខ្លួនឯងក្នុងអតីតកាលហើយកុំឲ្យអតីតកាលហ្នឹងមកដុតខ្លួនឯងឲ្យរលរាលរោគសេចក្តីសុខម្បានអាហ្នឹងជីវិតយើងទៅមុខមិនឆ្ងាយពីព្រោះយើងដាក់